អត្តរឿងព្រំសំណាងបោករថយន្តមុខកង់ 3 3 គ្រឿងនិងម៉ូតូ 1 គ្រឿងធ្វើឲ្យមនុស្សប្រុសស្រីរងរបួសធ្ងន់នឹងស្រាល 5នាក់បងប្អូនប្រកាសជាបានជ្រាបពាក់ព័ន្ធជាមួយនឹងកីឡាករជើងខ្លាំងកម្ពុជាលោកព្រំសំណាងដែលនៅពេលថ្មីថ្មីនេះលោកទៅតែវាឈ្នះរថយន្ត 1 គ្រឿងម៉ាក Mazda នៅក្នុងនោះផងដែរក្រោយពេលដែលទទួលបានរថយន្តនេះផងដែរលោកព្រំសំណាងតែងតែធ្វើដំណើរទៅណាបុកណាកាន់តែមានភាពងាយស្រួលរថយន្តម៉ាក ដែលទទួលបានពីក្រុមហ៊ុនប៊ូស្ត្រងនោះគឺជាប្រភេទរថយន្តម៉ាក Mazda ពណ៌ក្រហមដែលលោកបានធ្វើដំណើររៀងរាល់ថ្ងៃប៉ុន្តែអ្វីដែលសំខាន់ស្រាប់តែវេលាទៀបភ្លឺថ្ងៃទី 7 ខែមករាឆ្នាំ 2024នេះលោកក៏បានធ្វើដំណើរទៅក្លឹបដោយសពដងក៏ស្រាប់តែលោកនឹងក៏ជួបឧបសគ្គហេតុគ្រោះថ្នាក់ចរាចរណ៍តាមផ្លូវបានបង្កមានការផ្ញើផ្អើលយ៉ាងខ្លាំងបើយោងទៅតាមការបញ្ជារបស់លោកព្រំសំណាង ផ្ដោតបត់សម្ភារជាមួយនឹងអ្នកកសែតដោយលោកបានបញ្ជាក់ថាគឺលោកបានដោះស្រាយជាមួយនឹងបងប្អូនប្រជាពលរដ្ឋម្ចាស់កង់ 3 និងម្ចាស់ម៉ូតូនានាដោយនៅនឹងកន្លែងបើយោងទៅតាមការបញ្ជាក់លោកព្រំសំណាងបានបញ្ជាក់ថាគឺរថយន្តរបស់លោកនឹងគឺគ្រាន់តែប៉ះញុលញុលជាមួយនឹងកង់ 3 1 គ្រឿងប៉ុន្តែនៅពេលដែលញុលគូតកង់ 3 ខាងលើហើយគឺកង់ 3 នឹងគាត់ក៏វេចង្កូតទៅបុកជាមួយនឹងកង់ 3 2 គ្រឿងទៀតហើយនឹងម៉ូត
ហើយមិនធ្ងន់ធ្ងររហូតដល់ថ្នាក់សង្គ្រោះបន្ទាន់នោះទេហើយនៅពេលនោះផងដែរលោកក៏បានចេញលុយឲ្យទៅកាន់ពួកគាត់ភ្លាមៗយកទៅមើលជំងឺនិងក៏ដូចជាយកទៅធ្វើម៉ូតូនិងក៏ដូចជាធ្វើគ្រឿងយន្តរបស់គាត់ក្រោយពេលដែលមានរឿងបែបនេះហើយយើងងាកមកមើលមហាជនខ្មែរអ្នកប្រើប្រាស់បណ្ដាញទំនាក់ទំនងសង្គមបានលើកឡើងផ្សេងៗគ្នា ស្ទើរតែដឹកស្មានបានដល់ចំពោះលោកព្រំសំណាងខ្លាចចោទថាលោកនឹងទទួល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 លោកព្រំសំណ
nôm đại bác rồi chôn rồi bạc luôn bốc ra mà tô con bay chùm luôn bay cường nâng mà tô mới cường cà phê với liêm mong bay nâng mà phê này tí tiếp phư thương ngay tí phạm phí khai mà khá ra cho năm phí bọn mà phải buồn hết cả đi bàn bàn đàn oi mà nụ rộng rồi bộ tương ngôn nâng xa chùm luôn phạm nè chia ổ bát về hết mùi đại bàn cả làng tớ nơi khu nông nụ mà hai chôn môi chùm luôn bàn thi côn tớ lơ prom xâm nang đòi mà nẹ bàn khó mân Sở điên khi nê tha đòi xa tại cửa thân bản đàn mọc bì kê lạc rụng nì. Bà bà cường sở văng tràn bì. Bà dông tà tàm bà phốp bì nè. Khơi nhà hẹt ca nụ bàn ở đằng thà. Kê lạc côn khám ai prom xâm nang bàn bọc rột dôn mạng mạng sạ đà. Pẹ xa lạ lây phân ông bênh bì bì dù. Sai sắp chất sắp rằm bày. Nâng bàn bốc rẻ tờ lơ con bày ấn đìa. Chùm nuôn bày cường nâng có đôi chìa mở tố. Chùm nuôn mùi cường. Nâng bàn đàn oi mà nụ bà sợi chùm nuôn bàm nè. Rông rộ bùa thương ngôn nâng sạ គ្រោះថ្នាក់នេះគឺបានកើតមានឡើងតាមបណ្ដាមហាវិថីចំចៅស្ថិតនៅក្នុងសង្កាត់ចំចៅទី1ខណ្ឌពោធិ៍សែនជ័យនៃរាជធានីភ្នំពេញប៉ុន្តែក្រោយពេលដែលកើតហេតុភ្លាមភាគីខាងលោកព្រំសំណាងដែលជាម្ចាស់រថយន្តគឺបានចោះទៅសម្របសម្រួលបញ្ចប់រឿងដោយបានចេញថ្លៃសំណងព្យាបាលរបួសនិងក៏ដូចជាថ្លៃជួសជុលកង់3និងក៏ដូចជាម៉ូតូទាំងស្រុងដល់ភាគីជនរងគ្រោះ ដែលត្រូវបានលោកបុកនោះសកម្មភាពចំពោះហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍នេះលោកព្រំសំណាងបានធ្វើអាម៉ាជនជាច្រើនទូនៅការចាប់អារម្មណ៍និងបញ្ចេញមតិយោបល់រៀងៗខ្លួនដោយម្នាក់ម្នាក់បានបង្ហាញនៅការខមមិននិងបែបលេបខែពាក្យសម្ដីប្រហែលជាស្រាតែដឹងដែលបញ្ជាឲ្យលោកបុកនោះអីអញ្ចឹងទៅយ៉ាងណាដើរដាច់យប់អញ្ចឹងមានកម្លាំងណាវាយទៀតទៅឲ្យលើនេះផឹកជ្រុលអញ្ចឹងហើយ สบายหนึ่งลอยจานหนึ่งปรังผักตามยกรางวัลเตี้ยโปรใครบานลานสะอาดจึงนี่เชลชายแม่ปูนั่งไงจังเนี่ยออยลานเกนั่งไงอ่อนหนึ่งเตาบานใส่หอยตัวใบจะยังนาเมียนกาเลิกลาบเซ็งเซ็งขี้จีจานเตี้ยนหากใบโดยจีจองเล็บคายตะเลอโลกพรมสำนางโดยจะนอปรมีนีเมียนปนังดามใบตัวบานเนื้อปรมีนทำไมบนไทม์เตี้ยส้มสัตว์สครับหนึ่งลาย